ស្ត្រីម្នាក់មានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលដឹងថាមិត្តសម្លាញ់របស់នាងបានកែច្នៃឯកសណ្ឋានការងារឲ្យតែជាសម្ពុតគ្នាខ្លីបំផុតនៅថ្ងៃដំបូងនៃការចូលធ្វើការដោយក្តីបារម្ភពិតប្រាកដអាណាបានប្រមាននាងថាឯងគួរតែទម្លាក់សម្ពុតឲ្យវែងបន្តិចទៅប្រយ័ត្នជួបមនុស្សខូចតាមផ្លូវទៅផ្ទះវាមិនសុវត្ថិភាពទេប៉ុន្តែមិត្តរបស់នាងមិនខ្វល់ឡើយថែមទាំងប្រាប់ថាខ្លួនបានត្រៀមលក្ខណៈរួចជាស្រេចរួចក៏ដកស្រោមអនាម័យមួយពីកាបូបអាណាប្រញាប់យកដៃខ្ទប់វាភ្លាមព្រោះខ្លាចមិត្តរួមការងារឃើញហើយនាំឲ្យមានរឿងមិនល្អមិត្តរបស់នាងបានលឺមកថាការដាក់វាជាប់ខ្លួនអាចជួយបាននៅក្នុងស្ថានភាពអាក្រក់បំផុតបើជួបញាក់មកយាយីនាងនឹងហុចវាឲ្យដោយស្ម័គ្រចិត្តដើម្បីបង្កើនឱកាសរស់រានមានជីវិតនៅពេលឃើញអាណាមិនព្រមយកមិត្តម្នាក់នោះក៏លួចញាត់ស្រោមអនាម័យនោះចូលក្នុងកាបូបរបស់អាណាតែម្ដងដោយមិនដឹងថាទង្វើឆេវឆាវមួយនេះនឹងក្លាយជាសុបិនអាក្រក់ដែលអាណាមិនអាចរត់រួចដោយសារការងារកដុកភ្នំនៅចុងខែបុគ្គលិកភាគច្រើនត្រូវថែមម៉ោងនៅពេលនោះអ្នកគ្រប់គ្រងទូទៅបានបង្ហាញខ្លួននិងប្រកាសថាគ្រប់គ្នាត្រូវតែញ៉ាំអាហារពេលល្ងាចជាលក្ខណៈជំនួញជាមួយលោកការជួបជុំផឹកស៊ីបែបក្រុមហ៊ុននេះគឺជាអ្វីដែលអាណាស្អប់បំផុតប៉ុន្តែមុននឹងនាងអាចបដិសេធអ្នកគ្រប់គ្រងបានបញ្ជាក់ថាគ្រប់គ្នាដាច់ខាតត្រូវតែទៅព្រោះអតិថិជនយប់នេះគឺជាមួយធំបើដណ្ដើមបានសិទ្ធិតំណាងគម្រោងថ្មីនេះប្រាក់លើកទឹកចិត្តប្រចាំខែនឹងកើនទ្វេដងគ្រាន់តែឮបែបនេះគ្រប់គ្នាក៏ខំប្រឹងយកចិត្តយកថ្លើមអតិថិជនរូបនោះអាណាបានតាមអង្គុយស្ងៀមមិននិយាយអ្វីមួយម៉ាត់ហើយថែមទាំងលួចលើកកែវស្រានៅពេលគ្មានអ្នកមើលប៉ុន្តែអតិថិជននោះបានឃើញគ្រប់យ៉ាងគេបានចំអោយឲ្យអ្នកគ្រប់គ្រងថាបុគ្គលិករបស់លោកហាក់ដូចជាមិនអោយតម្លៃគេតោះសោះដើម្បីសម្រាលស្ថានភាពអ្នកគ្រប់គ្រងបានបង្ខំឲ្យអាណាដើរទៅលើកែវជូនពរអតិថិជនអាណាដឹងថាខ្លួនរត់មិនរួចក៏ដើរទៅសុំទោសប៉ុន្តែគេមិនព្រមលើកលែងឲ្យឡើយដោយបង្ខំឲ្យនាងផឹក4កែវជាប់គ្នាមិត្តសម្លាញ់របស់នាងបានចូលមកជួយចែងប៉ុន្តែកាន់តែធ្វើឲ្យអតិថិជនខឹងខ្លាំងជាងមុនដើម្បីកុំឲ្យខូចការងារធំអ្នកគ្រប់គ្រងបានទាញមិត្តរបស់នាងឲ្យអង្គុយចុះវិញចំណែកមិត្តរួមការងារឯទៀតចាប់ផ្ដើមនិយាយបញ្ឆេះឲ្យអាណាផឹកជាមួយអតិថិជនបើមិនដូច្នោះទេគឺនាងមិនផ្ដល់កិត្តិយសឲ្យចៅហ្វាយនិងមិនគិតពីផលប្រយោជន៍នៃក្រុមដោយរងសម្ពាធពីគ្រប់ទិសអាណាក៏ដាច់ចិត្តលើកកែវផឹករាល់ទឹកស្រាដែលហូរកាត់បំពង់កនាងមានអារម្មណ៍ថាខ្លួនឯងកំពុងតែបាត់បង់សិទ្ធិសេរីភាពបន្តិចម្ដងអ្វីដែលនាងមិននឹកស្មានឡើយគឺអាហារពេលល្ងាចនេះបានបំផ្លាញជីវិតនាងទាំងស្រុងនាងស្រវឹងរហូតបាត់បង់ស្មារតីហើយនៅពេលដឹងខ្លួនឡើងនាងត្រូវបានគេរំលោភបំពានសេពសន្ធប់ជនល្មើសថែមទាំងបានអូសនាងទៅវាលផ្កាស្បៃហើយលេងសើចនឹងរាងកាយនាងដោយបង្ខំឲ្យនាងដើរមកមុខ1000ជំហាននិងគំរាមសម្លាប់នាងចោលភ្លាមបើមិនធ្វើតាមលុះតែមេឃភ្លឺទើបអាណាមានអារម្មណ៍ថាសុវត្ថិភាពហើយក៏ទេហៅប៉ូលីសប៉ុន្តែអ្វីដែលចម្លែកនោះគឺនៅពេលម្ដាយរបស់នាងដឹងរឿងគាត់មិនត្រឹមតែមិនស្លន់ស្លោក់ថែមទាំងប្រយ័ត្នទៅប្រាប់ប៉ូលីសថាប្រហែលជាមានការយល់ច្រឡំព្រោះកូនស្រីរបស់គាត់ជាកូនសុភាពនាងព្យាយាមបិទបាំងរឿងនេះព្រោះតែខ្លាចការខ្មាស់អែនភាសាធារណៈនៅពេលឃើញកូនស្រីចេញពីបន្ទប់ពិនិត្យម្ដាយរបស់នាងមិនបានលួងលោមឡើយប៉ុន្តែបែរជាស្ដីបន្ទោសហើយបង្ខំឲ្យនាងធ្វើដូចជាមិនមានរឿងអីកើតឡើងព្រោះខ្លាចខូចកេរ្តិ៍ឈ្មោះនិងប៉ះពាល់ដល់អនាគតដោយរងសម្ពាធពីម្ដាយអាណាក៏បានភូតផលប៉ូលីសថាវាគ្រាន់តែជាការឆ្លោះប្រកែកជាមួយប្តីប៉ុណ្ណោះដែលធ្វើឲ្យនាងបាត់បង់ឱកាសស្វែងរកយុត្តិធម៌ត្រឡប់មកផ្ទះវិញអាណាព្យាយាមប្រមូលបំណែកចងចាំនាងចាំយ៉ាងច្បាស់ថាបន្ទាប់ពីសន្លប់អ្នកគ្រប់គ្រងគឺជាអ្នកជូននាងនិងមិត្តភក្តិត្រឡប់ទៅផ្ទះនាងបានទៅសួរអ្នកគ្រប់គ្រងប៉ុន្តែលោកថាបានដាក់នាងនៅចិញ្ចើមផ្លូវក្បែរផ្ទះតាម